មកដឹងរឿងនេះគ្រប់គ្នាលន់មត់បែបនេះតែម្ដងបើសុកសងចែស្រីអូនកាត់សក់បែបនេះបងប្អូនជិះទីគ្រប់រອບអាននៅពេលថ្មីថ្មីនេះសក់របស់ចែស្រីអូនដែលຕົកអរយយៈពេលជាច្រើនឆ្នាំដើម្បីឲ្យកាន់តែស្រំរងរបស់គាត់ស្រស់ស្អាតដែលយើងតែងតែឃើញសក់របស់គាត់ទゥវែងអនឡាញរហូតដល់ហូសព្រះកន្ធិញរបស់គាត់ប៉ុន្តែជាចុងក្រោយឥឡូវនេះបងស្រីអូនបានកាត់សក់របស់គាត់ដែលបងគល់មានការចាប់អារម្មណ៍យ៉ាងខ្លាំង លើបណ្ដាញគំនិតទ្រទ្រង់សង្គមដែលគាត់នឹងតែងតែស្រឡាញ់ស្អកនិងគណៈស្នំស្អកព័ត្ននៅមួយថ្ងៃមួយថ្ងៃឃើញថាស្អករបស់គាត់នឹងវ៉ៃអនឡាញ ពពពេញដោយក្តីស្រឡាញ់ជាពិសេសការស្រឡាញ់ស្អកទុកស្អកវែងរហូតដល់ថ្នាក់ហួប្រែគំទីងឥឡូវនេះក៏បានសម្ដែងចិត្តកាត់ហើយសូមជម្រាបផងដែរថាបានយាយអភិបងស្រីអូនបងប្អូនមហាជនប្រកាសជាបានស្គាល់ជាមិនខានគឺជាអ្នកលក់អនឡាញដល់លើបីឈ្មោះនិងទទួលបានភាពជោគជ័យខ្លាំងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះក៏មានឡើងងារជាអកញាផងដែរជំទាវនួនសុនារី ដែលច្បាស់ជឿបងប្អូនមិនសូវស្គាល់នោះទេតែបើទោះបីជាចែកស្រីអូនហ្នឹងឯងសម្រស់ធម្មជាតិច្បាស់ជាស្គាល់ច្បាស់តែម្ដងព្រោះថាបេះដូងគាត់នឹងតែងតែមានចិត្តសប្បុរសសទ្ធាចិនេញគឺតែងតែចែករំលែកនៅក្តីស្រឡាញ់និងតែងតែចូលរួមកាងារសង្គមបណ្ដាលបាត់មុខនោះឡើយហើយអ្វីដែលគេដឹងមួយទៀតនោះ គឺជំទាវរុកនេះស្រឡាញ់សក់របស់គាត់ខ្លាំងណាស់ពីព្រោះថាសក់របស់គាត់គឺຕົកបានរហូតទៅដល់ច្រើនឆ្នាំហើយវែងមែនតែនរហូតដល់ហួព្រះកន្ទិញរបស់គាត់នឹងមានភាពទន់រលោងស្រស់ស្អាតប៉ុន្តែឥឡូវនេះផ្លែជើងមុនតែម្ដងសក់ដែលវែងអនឡាញរលាស់រលោងពោពេញដោយមុនស្នេហ៍គឺត្រូវបានជំទាវស្រីអូនកាត់ចោលហើយក្រោយពីຕົករយៈពេលលើស13ឆ្នាំ រឿងនេះចំពោះស្រីអូនក៏ដូចជារឿងដែលមិនសូវផ្លាយប៉ុន្មានទេពីព្រោះថាកាលពី13ឆ្នាំមុនចែកគាត់បានកាត់សក់នឹងផ្លិយជាងនេះឥឡូវនេះទៅទៀតតែសម្រាប់ប្រិយមិត្តដែលជាអ្នកគាំទ្រវិញបានសំដိုင်းនឹងការសោកស្ដាយច្រើនខ្លាំងតែមួយចំនួននោះគាត់ក៏បានលើកឡើងថាបន្តពីបានធ្វើការផ្លាស់ប្ដូរមូតសក់បែបនេះផ្លាយស្អាតជាងមុនជាពិសេស ដែលគាត់ឆ្លត់ទុកសក់វែងគឺមកមកគាត់ស្អាតមួយយ៉ាងប៉ុន្តែនៅពេលដែលគាត់កាត់សក់ចេញរត់តែស្អាតមួយយ៉ាងទៀតនេះគឺជាការសំបញ្ជាក់ឲ្យឃើញថាការស្រឡាញ់សក់របស់គាត់នៅពេលកន្លងទៅនេះពិតជាធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមហើយភាពជោគជ័យរបស់គាត់គឺនៅមួយចំណែកនោះមកយងទៅតាមការបញ្ជាក់គឺដោយសារតែសក់នេះដោយចំណុចព័រមីនេះមានប៉ុណ្ណឹង តាមបងប្អូនបានព័ត៌មានថ្មីថ្មីបន្តតាមទានសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា